សួស្តីបងប្អូនទាំងអស់គ្នា។ថ្ងៃនេះយើងទទួលបានភ្ញៀវ cover ម្នាក់ទៀតហើយបងប្រុសគឺនៅរស់នៅភ្នំពេញទេហើយដៃបបងប្រុសគឺរូបស្នាមចាស់របស់គាត់ហ្នឹងគឺរយៈពេល10ឆ្នាំជាងហើយវាស្ដើងខ្លាំងដែរយ៉ាវាអត់ជាបញ្ហាសម្រាប់ខ្ញុំទេដោយសារខ្ញុំធ្វើ cover up បានច្រើនហើយរូបនេះដែរគឺយើងធ្វើពីរថ្ងៃជាប់គ្នា។លើកទី1ដែលយើងធ្វើហ្នឹងមិនបានតាំងចិត្តចង់ធ្វើទេគ្រាន់តែចង់មកជួបពិភាក្សាដែរប៉ុន្តែបងប្រុសម្ដងគាត់និយាយទៅគ្នាក៏គាត់ធ្វើភ្លាមតែម្ដងទៅយើងដើរធ្នេះឲ្យផាត់ខ្លះបន្តមកថ្ងៃស្អែកយើងធ្វើបង្ហើយហើយរូបនេះដែរគឺខ្ញុំអ្នករើសឲ្យគាត់ផ្ទាល់ដោយសារតែគាត់ស្រឡាញ់ប្រភេទជារូបដែលមានផ្កាកលាបនាឡិកាពាក់ព័ន្ធជាមួយនឹងពេលវេលាខ្ញុំក៏រៀបចំរូបសម្រាប់គាត់មួយ design ជូនគាត់មើលហើយគាត់ក៏ពេញចិត្តស្រឡាញ់ហើយក៏យើងចាប់ផ្ដើមសាក់តែម្ដងទៅហើយរូបនេះដែរបងប្រុសបានសួរខ្ញុំថាតើមានអត្ថន័យម៉េចបាទខ្ញុំធ្វើមុខលីលើលីលើក៏កលេចទៅមើលរូបសាក់ទៅក៏កាត់ន័យខ្លីៗជូនមើលទៅរូបនេះមានផ្កានាឡិកាហើយនឹងមានស្លឹកដូចវល្លិអីហ្នឹងអឺខ្ញុំក៏បានប្រាប់គាត់ថាបងកាន់ផ្កាទៅជួបសង្សារនាឡិកាជាម៉ោងពេលដែលយើងណាត់ជួបគ្នាហើយជាស្លឹកវល្លិហ្នឹងគឺជាផ្លូវជាស្ពានដែលយើងត្រូវទៅដើរឲ្យដល់គោលដៅ បាទនិយាយលេងទេយើងត្រឡប់មកបាទក្លេកមកមើលរូបសាក់យើងវិញគឺបងប្រុសគឺគាត់ជាស៊ូខ្លាំងមែនទែនបាទថ្ងៃទី1យើងធ្វើបាន line ហើយផាច់ខ្លះហើយបន្ទាប់មកថ្ងៃទី2គឺយើងធ្វើបង្ហើយតែម្ដងបាទរយៈពេលរូបនេះចូល20ម៉ោងជាងបាទចាក់ស្ដែងទៅគឺគាត់ខ្លាំងទ្រាំមែនទែនបាទខ្ញុំពិតជាសរសើរបងប្រុសមែនទែនការ cover up នេះគឺខ្ញុំមិនអាចបធូរបថយបានទេគឺខ្ញុំប្រើអស់ពីកម្លាំងកាយចិត្តណា បាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់សាក់ចង់កែសាក់ចង់ចាក់រូបថ្មីរូបចាស់បាទអាច call តាក់ទងមកឥឡូវបានយ៉ាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទ Black Artist។